បាទសួស្តីបងប្អូនយើងឮថា Facebook ឥឡូវចាប់ផ្ដើមបើក function នៅខ្មែរហើយដែលទទួលបានតែប្រមាណ K view ទេគឺទទួលបាន invitation។ បាទឥឡូវយើងចូលទាំងអស់គ្នាថាពិតឬមិនពិតអញ្ចឹងបន្ទាប់ពីបងប្អូននេះចូលមកកាន់ page ឬក៏ចូលមកកាន់ profile របស់យើងហើយយើងអស់មើលចង់មើលឡើងទៅណាបាទនេះវាអត់មានអីទេវាមិនផ្ញើសារអីមកទេ។អញ្ចឹងអ្នកនេះចូលមកកាន់ dashboard personal dashboard នេះហើយយើងទៅមើលទៀតថាតើវាចេញនៅកន្លែងណាអាស្អីគេនោះបាទ page ខ្លះក៏ទទួលបាន page ខ្លះក៏មិនទាន់ទទួលបានដែរពាក់ព័ន្ធនឹង invitation ហ្នឹងហើយក៏អាចហៅ challenge ណាបាទ challenge នេះគឺមិនទាន់បានទេឥឡូវយើងមកមើលកន្លែង monetization បាទ monetization តមកទៀតយើងចូលមកកាន់ monetization program។ OK monetization program គឺមាន earn តាមរយៈ star មួយបាទអត់មានទេ B pay out hold see what are to available យើងចុចមើលទៅនេះបាទអញ្ចឹងគឺនៅចំណុចត្រង់នេះគឺ Facebook បាន update ដែលបងប្អូនគ្នាគឺធ្វើការ unlock ណា content monetization you will receive invitation to content monetization រាយ10រយពាន់ម៉ឺនសែន3សែន view on your new post and follow our policy។ អញ្ចឹងក្នុងរយៈពេល28ថ្ងៃច្រើនគួរសមសម្រាប់បងប្អូននេះដែលអត់មានអីផុសវាអាចគិតថាច្រើនប៉ុន្តែសម្រាប់បងប្អូនគេដែលផ្ទុះលឿនស៊ីផុយបាទស៊ីផុយគេអាចនិយាយថាស៊ីផុយហ្មងណាពីមុនបងប្អូនគ្នាគិតថាអឺចាំឲ្យគេបើកនៅខ្មែរចាំរបាទចាំបើកនៅខ្មែរចាំរប្រយ័ត្នបើកហើយអត់មានអីផុសវាដូចតែគ្នាទេដូចខ្ញុំចឹងនេះខ្ញុំពីមុនថាខ្ជិលរបាទចាំមើលខ្មែរបើកចាំរឥឡូវមានណាឥឡូវខ្មែរចាប់ផ្ដើមបើក invitation វាអត់មានអីពិបាកទេគ្រាន់តែ3 3 300ហ្នឹងបាទ300បាទរាប់06រាយ10រយពាន់ម៉ឺនសែន3សែន view ទេដូចអត់មានច្រើនទេ 300K ហ្នឹងបាទអញ្ចឹងយើងចុច join challenge បាទឥឡូវយើងចាប់ផ្ដើម join challenge ហើយបងប្អូនគឺចាប់ផ្ដើមអនុវត្តណាបាទក្នុងរយៈពេល28ថ្ងៃទេធ្វើម៉េចឲ្យបានប៉ុណ្ណឹង view។ អញ្ចឹងវាធ្វើការ unlock content monetization នេះគឺជា challenge របស់គេបាទអានេះ enable content គឺចាប់ផ្ដើមហើយគឺ up submit interest បាទតែប៉ុណ្ណឹងទេមិនទាន់ថាវាអាចបើកឬមិនបើកទេសំខាន់បងប្អូនធ្វើការងារនឹងសិនឲ្យបានបាទធ្វើឲ្យបានសិនចាំគិតគូរតាមក្រោយទៀតយើងមានពេលត្រឹមតែ28ថ្ងៃចុងក្រោយទេបាទរកឲ្យបានប៉ុណ្ណឹងណាបាទនេះឥឡូវខ្ញុំចាប់ផ្ដើម unlock ហើយអញ្ចឹងគឺខ្ញុំមានយុទ្ធនាការមួយគឺរកឲ្យបានប៉ុណ្ណឹង view សួរថាធ្វើម៉េចនេះ create post to start making គេឲ្យផុសតែមិនដឹងថាផុសរូបផុស story ផុសវីដេអូផុស reel ខ្ញុំក៏មិនច្បាស់ដែរអញ្ចឹងចាប់ផ្ដើមផុសទៅបាទបាទផុសសួស្ដីហ្មងណាអឺខ្មែរឥឡូវចាប់ផ្ដើមឆបាយហើយ Facebook ចាប់ផ្ដើមឆបាយហើយបាទចាប់ផ្ដើមឆាបាយឆាបាយហើយយេយេហើយ share មួយ share មួយអា share មួយ share មួយហ្នឹងមកគ្នាអឺធ្លាប់លឺពីមុន share មួយ share មួយហ្នឹងណាបាទ share មួយ share មួយនេះ share មួយ share មួយយេបាទបន្តមកទៀតអត់អីផុសអត់លុយដែរបាទឥឡូវចាប់ដើម create ផុសគេឲ្យយើងផុសបាទផុសហ្នឹងផុសរូបក៏បានផុសអីក៏បានដែរបាទនេះ star ខ្ញុំបើកយូរហើយប៉ុន្តែមិនដែលមានបាន star ចូលទេអានេះ share គ្រប់ទៀតបាទ share គ្រប់បងប្អូនធ្វើការចុច share ទៅប៉ុន្តែបើសិនជាគិតថាវាអាចជាប់ spam ជាប់អីមិនបាច់ share ច្រើនពេកទេបាទមិនបាច់ share ហ្មងនិយាយទៅ។ អាច្រឡំតបាត់នោះ posting ណាបាទ OK ហើយគេឲ្យបង្កើត post ទៀតហើយអត់ចូលនឹងបានអត់អត់បានបាទចុចធម្មតាមកបងប្អូនបាទដោយសារយើងចាប់ផ្ដើមចុចឲ្យគេ review ហើយឲ្យគេសិក្សាពីយើងហើយអញ្ចឹងបងប្អូនចាប់ផ្ដើម post ធម្មតាទៅបាទតោះនេះគឺខ្ញុំបង្ហាញបងប្អូនអរគ្នាដូចអ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំអត់ចេះដែរបាទបើអត់ចេះត្រូវធ្វើម៉េចឲ្យដើម្បីឃើញឡើងហ្នឹងគឺចូលដូចគ្នាអញ្ចឹងបាទយើងបងប្អូនខ្លះអត់តន់បើកអា professional mode អញ្ចឹងអត់មានអញ្ចឹងទេបងប្អូនខ្លះនៅតែមានពិសេសអ្នកចាស់ចាស់ហ្មងខ្ញុំអត់និយាយអ្នកដៃថ្មីអ្នកថ្មីទេគឺអ្នកចាស់ភាគច្រើនអត់ចេញអញ្ចឹងទេត្រូវតែបើក professional mode មកតង់ទៀតហ្នឹងបានឃើញអញ្ចឹងបាទតោះនេះបងប្អូននេះឥឡូវតើបានហើយបើកហើយនេះ you have update suggestion និយាយទៅតោះតែយើងព្យាយាមដែរណាបាទ setting page setup payout ដូចអត់មានអីច្រើនទេបាទវា update តែកន្លែងហ្នឹងមួយសម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងទាំង profile ទាំងអីហ្នឹងគឺធ្វើអញ្ចឹងដូចគ្នានេះ monetization អញ្ចឹងខ្ញុំ join បាទហ្នឹង join ហើយអញ្ចឹង join ហើយវាចេញ join អីទៀតលយលោក join ប្រហែលដងទៀតបើ join ហើយហើយអា subscription ហ្នឹងតើតែមានគេបើកឲ្យដែរណាវា invite ដូចគ្នានេះនេះ submit rate interest មួយទៀតមែនឥឡូវ submit ទៅ digital creator personal blog design fashion photographer gamer ខ្ញុំមិន gamer ទេ coach OK coach គេតែប៉ុណ្ណឹងហើយបន្តទៀតគឺកន្លែងនេះយើងចុចទាំងអស់មកតាន់សេថា I am very interesting OK share an account on other channel អានេះ YouTube អឺអត់ទេមិនដាក់ក៏បានដែរហ្នឹងយ៉ា return មិនទៅបងប្អូនយើងអត់ចេះទេអញ្ចឹងហ្មង OK submit ហើយ Thank you for sharing program interest program became OK blah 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 OK តែប៉ុណ្ណឹងមករួចហើយនេះ update form interest ឥឡូវយើងចូលមើលទៀតទៅមានស្អីចេញទៀតអត់នេះយើងចូលកន្លែង monetization ហ្នឹងនេះ interest បាត់ទៅណាបាទ interest ហើយមានអាមួយតង់នេះទៀត OK យើងអាច update interest form ម្ដងទៀតបានហ្នឹងមិនបាច់ដាក់ទេបងប្អូនចង់សរសេរអីក៏សរសេរទៅបាទ join ក្រុម Facebook platform ហ្នឹងអត់ទេ join ក្រុមគឺមានថាយើង view ក្រុមផ្សេងផ្សេង OK អញ្ចឹងការ update របស់ Facebook បានចាប់ផ្ដើមបើក tool នឹងមួយសម្រាប់បងប្អូនយើងនៅខ្មែរចឹងទាំងអស់គ្នាអាចចាប់ផ្ដើមបានដែលបច្ចុប្បន្នដូចជាមិនចាំបាច់ប្រើ VPN ទេត្រូវទេបាទគេដាក់ប៉ុណ្ណឹងមកអត់ត្រូវការ VPN ទៀតទេហើយយើងសង្ឃឹមថាបងប្អូន creator ថ្មីថ្មីក៏ដូចជាបងប្អូន creator ចាស់ចាស់គាត់នឹងចែករំលែកបន្តពាក់ព័ន្ធនឹងចំណុចបន្ថែមទៀតដែលបច្ចុប្បន្ននៅថ្ងៃនេះទើបតែចេញកន្លែងហ្នឹងទេអញ្ចឹងនៅពេលដែលបងប្អូនយើងដែលគាត់ទទួលបាន tool ហ្នឹងហើយចាប់ផ្ដើម success នៅ challenge វានឹងធ្វើការបើកបន្តទៀតតើហើយខ្ញុំគិតថាគាត់នឹងបង្ហាញឯងបាទដូចខ្ញុំនេះអត់មានអីប៉ុណ្ណឹងអញ្ចឹងគាត់ចុចប៉ុណ្ណឹងរួចហើយដូចបងប្អូនទាំងអស់គ្នាអញ្ចឹងដែរបងប្អូននេះមានតែ30 20 follower ឲ្យតែ Facebook បងនេះគ្រប់មួយខែឡើងវាមានប្រហែលជាមានហ្នឹងហើយមិនចាំបាច់ដល់ 1K ឬក៏ 100K ឬក៏50 follower ទេបាទក្រោម100ក៏វាបើកឲ្យដែរ function ហ្នឹងដោយសារឥឡូវគេចាប់ផ្ដើម update នៅកម្ពុជាហើយបាទអរគុណសង្ឃឹមថាបងប្អូននេះអាចធ្វើបានអស់នេះហើយបងប្អូននេះគិតថាចុច challenge នឹងលេងក៏បានមិនចុចក៏បានបាទវាអត់ចោតជាបញ្ហាទេ សម្រាប់អ្នកដែលប្រើទូទៅតែសម្រាប់អ្នកដែលចង់រកលុយមួយ Facebook សូមចុចកន្លែងហ្នឹងតែខ្ញុំបញ្ជាក់ណាមុននឹងចុចសូមដាក់ចិត្តថាខ្ញុំធ្វើបើខ្ញុំធ្វើចាំចុចបើខ្ញុំមិនធ្វើទេកុំចុចបាទទុកចោលទៅមិនខ្វល់នឹងវាទេនាំតែឈឺចាប់អញ្ចឹងបងប្អូននេះដែលដាក់ចិត្តថាអេខ្ញុំចង់ចាប់ផ្ដើមសាកល្បងចុចទៅហើយរយៈពេលមួយខែហ្នឹងព្យាយាមផុសបាទព្យាយាមផុសដើរលេងផុស set ក៏ផុសសបាយក៏ផុសងូតទឹកក៏ផុសអីងូតទឹកផុសទៀតអរគុណញ៉ាំបាយក៏ផុសធ្វើម្ហូបក៏ផុសជិះកង់ក៏ផុសឥឡូវហ្នឹងកីឡាគេចូលចិត្តអញ្ចឹងទៅរកកន្លែងណាដែលគេរត់ប្រណាំងរត់ម៉ារ៉ាតុនបាទថតផុសថតផុសថតផុសបាទคลิปខ្លីក៏មានអាឡងក៏មានអារូបភាពក៏មានផុសទៅមួយខែហ្នឹងបាទ challenge 300K ត្រូវទេ 300K បងប្អូនត្រូវទេអឺ3 0 0 0 0 0 0បាទខ្ញុំមិនដឹងហៅថាម៉េចទេហើយច្រើនដែរសម្រាប់អ្នកដែលធម្មតាធម្មតាដូចខ្ញុំហ្នឹងសម្រាប់បងប្អូនដែលមិនធម្មតាអញ្ចឹងធ្វើតែមួយអាទិត្យគ្រប់បាត់ហើយមិនបាច់ចាំបាច់ដល់មួយខែទេបាទ300ហ្នឹងអរគុណច្រើនជួបគ្នាបន្តក្រោយបន្តទៀតហើយបើសិនបងប្អូនបានគ្រប់មុនខ្ញុំជួយ comment ផងប្រាប់ផងណាបាទត្រូវធ្វើមិនបន្តទៀតខ្ញុំអត់ចេះដែរទេអរគុណ។